OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាពគឺនៅថ្ងៃនេះតែម្ដងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital បាទបានចេញនៅលិខិតថ្លែងអំណរគុណដែលមានខ្លឹមសារទាំងស្រុងដូចតទៅខ្ញុំបាទឈ្មោះ Takahashi Akihiro តំណាងឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital មកសូមថ្លែងអំណរគុណទៅដល់សមាជិកគ្រប់លំដាប់ថ្នាក់ក៏ដូចជាស្ថាប័នតុលាការដែលបានសហការជាមួយគ្រឹះស្ថាននៅក្នុងការស្វែងរកអធិជននិងអតីតបុគ្គលិកដែលបានក្លែងបន្លំឆោបោកគ្រឹះស្ថាននិងផ្ដល់នូវភាពយុត្តិធម៌ដល់គ្រឹះស្ថានដែលធ្វើឲ្យគ្រឹះស្ថានមីក្រូអរិយវត្ថុជៀសផុតពីការខាត់បងបញ្ហាជាច្រើនដែលបានកើតឡើងនៅក្នុងគ្រឹះស្ថានមីក្រូអរិយវត្ថុនេះធ្វើឲ្យម្ចាស់ភាគហ៊ុនមួយចំនួនមានការព្រួយបារម្ភនិងបានសម្រេចចិត្តចាក់ចេញពីគ្រឹះស្ថាននិងលក់ភាគហ៊ុនរបស់ខ្លួនទៅជូនគ្រឹះស្ថានវិញទោះបីជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital បានប្រឈមជាមួយនឹងបញ្ហាជាច្រើនរួមទាំងការរីករាលដាលនៃមេរោគ COVID-19 នៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នក៏គ្រឹះស្ថាននៅតែបន្តឈ្មោះទៅមុខជានិច្ចហើយគ្រឹះស្ថានសូមធ្វើការគ្រប់គ្រងរាល់សេចក្តីប្រកាសរបស់ធនាគារជាតិនៃកម្ពុជានិងរាល់អនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគ្រឹះស្ថាននឹងព្យាយាមឲ្យអស់ពីសមត្ថភាពក្នុងការជួយសម្រួលដល់អធិជនរបស់ខ្លួនក៏ដូចជាជួយជ្រោមជ្រែងដល់សេដ្ឋកិច្ចនៃប្រទេសកម្ពុជាយើងផងដែរលិខិតថ្លែងអំណរគុណនេះគឺធ្វើឡើងនៅរាជធានីភ្នំពេញថ្ងៃទី2ខែមេសាឆ្នាំ2020នាយកប្រតិបត្តិហត្ថលេខានិងត្រា Takahashi Akihiro បាទអរលោកលោកស្រីបានជ្រាបហើយថាកន្លងទៅគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital នេះគឺធ្លាប់បានជួបនៅបញ្ហាដោយសារតែបុគ្គលិករបស់ខ្លួននឹងជន់ឆោបោកបាទខ្លែងឯកសារជាច្រើនអ្នកដែលត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់តាមការបញ្ជាក់ហើយការផ្ដល់ព័ត៌មានលម្អិតបាទពីលោកហៀងរតនាដែលជាមន្ត្រីនីតិកម្មប្រចាំនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom នេះហើយក៏បានផ្ដល់ព័ត៌មានជាហោហែទៅដល់ក្រុមការងារទូទាត់ធានអឹមហើយដែលយើងបានធ្វើការផ្សាយជាបន្តបន្ទាប់កន្លងទៅហើយក្នុងនោះយើងឃើញថាជនឆោបោកមិនត្រឹមតែជនដែលបានខ្ចីប្រាក់ធនាគារដោយថ្លែងឯកសារនោះទេគឺមន្ត្រីធនាគារដែលបម្រើការនៅក្នុងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom នេះគឺថាបានសំគំនិតគ្នាបាទឆោបោកបាទកັບកេងលុយជាច្រើនពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom ដែលក្នុងនោះគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក៏បានថ្លែងនូវអំណរគុណបាទយ៉ាងធំធេងទៅដល់នគរបាលព្រំប្រទល់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលបានសហការនិងចាប់ខ្លួនបាទជាបន្តបន្ទាប់នៅជនឆោបោកដែលថ្លែងឯកសារបន្លំយកលុយពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះផងដែរហើយក្នុងនោះលោកហៀងរតនាបាទដែលបានចាត់ចែងនៅក្នុងការងារប្រតិបត្តិផ្នែកច្បាប់បាទសម្រាប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះគឺបានសហការជាមួយនឹងសមត្ថកិច្ចយើងបានយ៉ាងល្អប្រសើរហើយឈានទៅដល់ការឃាត់ខ្លួននិងចាប់ខ្លួនបាទជនឆោបោកមិនតិចអ្នកទេបាទមិនតិចអ្នកទេហើយក៏យើងបានទទួលមកវិញនៅសំណងបាទដែលជនឆោបោកទាំងនោះគឺបានប្រើប្រាស់នៅមធ្យោបាយក្លែងឯកសារបាទបន្លំកេរកັບកេងលុយជាច្រើនពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប៉ុន្តែទន្ទឹមនឹងនេះគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom ក៏សូមគាំទ្រចំពោះសេចក្តីប្រកាសរបស់ធនាគារជាតិនៃកម្ពុជាក៏ដូចជាអនុសាសន៍របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅក្នុងស្ថានភាពនៃប្រទេសកម្ពុជាស្ថិតនៅក្នុងរយៈកាលនៃការចូលរួមទប់ស្កាត់នៅការរីករាលដាលនៃជំងឺ COVID-19 នេះផងដែរហើយក៏អាចនឹងមានសមត្ថភាពជួយសម្រួលដល់អតិថិជនបាទដើម្បីចូលរួមចំណែកជ្រុំជ្រែងបាទទៅដល់សេដ្ឋកិច្ចនៃប្រទេសកម្ពុជាយើងបាទហើយមួយទៀតដែរអរលោកលោកស្រីគឺលោកហៀងរតនាបាទគាត់បានបញ្ជាក់ប្រាប់ TNM មុននេះបន្តិចផងដែរថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom គឺរក្សានៅគេហៅថាការយោគយល់និងសម្របសម្រួលជាមួយអតិថិជនរបស់ខ្លួនផងដែរមិនមែនថាដាច់ណាត់ថាត្រូវតែបង្ការប្រាក់បង់ប្រាក់ដើមនៅក្នុងរយៈកាលនៃសភាពការរបស់ប្រទេសយើងកំពុងតែចូលរួមជាមួយនឹងរដ្ឋាភិបាល
ក្រសួងស្ថាប័នពាក់ព័ន្ធក្នុងការទប់ស្កាត់នឹងការរីករាលដាលនៃជំងឺ Covid-19 បានន័យថានៅមានជំហរសម្រាប់កិច្ចសម្របសម្រួលជាមួយអតិថិជនរបស់ខ្លួនគ្រប់ពេលវេលាបាទបាទនៅក្នុងនោះឃើញថាមួយរយៈប្រឡងទៅលោកហៀងរតនាក៏ដូចជាមួយនឹងក្រុមនគរបាលផ្នែកព្រំពានក៏ចាប់បានវែកមុខឃើញថាអ្នកដែលឆោបោកណាបាទលោកអុកគរីរតនាប៉ុន្តែនៅឡើយទេលោកសៃសាលីដេតនេះមិនទាន់រកឃើញឡើយទេមិនទាន់ចាប់បាននៅឡើយទេលោករតនាលោកសំទោសលោកកតុងបាទអរគុណអរគុណច្រើនមែនទែនជាចុងក្រោយមានអ្វីសម្រាប់បងប្អូនយើងទៀតបាទអរលោកស្រីប្រិមិត្តជាទីមេត្រីក្នុងនោះដែរលោកហៀងរតនាបានបញ្ជាក់ប្រាប់ដល់ក្រុមការងារនៃទូតទូតធានអឹមថាលោកមានបំណងជួយឧបត្ថម្ភផងដែរទៅដល់អង្គភាពចំនួន3ឯណោះសម្រាប់ចូលរួមចំណែកនៅក្នុងការទប់ស្កាត់នៅការរីករាលដាលនៃជំងឺ Covid-19 បាទតាមរយៈគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាតូមនេះគឺលោកហៀងរតនាបានប្រកាសថានឹងចូលរួមឧបត្ថម្ភជាម៉ាស់ចំនួន50ប្រអប់ហើយនឹងទឹកអាល់កុលចំនួន3កដុងធំនិងថវិកាមួយចំនួនទៀតផងសម្រាប់3អង្គភាពដែលអង្គភាពនីមួយនីមួយនឹងទទួលបាននៅម៉ាស់ចំនួន50ប្រអប់ទឹកអាល់កុល3កដុងហើយនឹងថវិកាមួយចំនួនបាទក្នុងនោះគឺមានដូចជាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលនឹងត្រូវប្រគល់ដោយផ្ទាល់ជូនទៅឯដំឧត្តមសេនីយ៍ឯកសរថេតដែលជាស្នងការនគរបាលរងបាទអគ្គស្នងការនគរបាលសំទោសបាទដែលជាអគ្គស្នងការរងនគរបាលជាតិហើយនឹងជាស្នងការនគរបាលរាជធានីភ្នំពេញហើយទី2គឺនឹងប្រគល់ជូនទៅដល់នាយកដ្ឋានព្រំពានដែលមានឧត្តមសេនីយ៍មេងជូដែលនឹងត្រូវទទួលដោយផ្ទាល់ផងដែរហើយទី3គឺអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនដែលមានឯកឧត្តមឧត្តមសេនីយ៍ម៉ុកជីតូបាទអញ្ចឹងនៅក្នុងអង្គភាពទាំង3នេះបាទសូមជម្រាបផងដែរថាឯកឧត្តមឧត្តមសេនីយ៍ម៉ុកជីតូគឺជាអគ្គស្នងការរងនិងជាអគ្គលេខាធិការរងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលនឹងត្រូវទទួលនៅអំណាចឧបត្ថម្ភពីលោកហៀងរតនាតាមរយៈជំនួយឧបត្ថម្ភពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាតូមនេះផងដែរបាទហើយសូមបញ្ជាក់ម្ដងទៀតថា3អង្គភាពនេះនឹងប្រគល់ជូននៅម៉ាស់ចំនួន50ប្រអប់ហើយទឹកអាល់កុលនោះ3កដុងហើយនឹងថវិកាមួយចំនួនគឺស្មើគ្នាតែម្ដងនេះគឺជាទឹកចិត្តនៃការរួមចំណែករបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាតូមតាមរយៈលោកហៀងរតនាដែលនឹងត្រូវចូលរួមបាទដើម្បីរួមចំណែកធ្វើយ៉ាងណាឲ្យអង្គភាពទាំង3នេះអាចទទួលបាននៅអំណោយជាម៉ាស់និងជាអកុលនេះប្រើប្រាស់ក្នុងអង្គភាពរបស់ខ្លួនបាទដើម្បីរួមចំណែកទប់ស្កាត់នៅការរីករាលដាលនៃ COVID-19 បាទអរគុណលោកកតុងប៉ុន្តែលោកកតុងសាយតែខាងក្រៅហើយលោករតនានឹងឧបត្ថម្ភម៉ាស់ដល់អង្គភាពយើងដែរបាទយើងកុំភ្លេចយើងបងប្អូន